អានេះគឺជា iOS 26.2ណាដែលបាន update តាក់ទងទី1ទៅនឹង lock screen របស់យើងអឺឥឡូវ lock screen របស់យើងវាមានអាពីរបន្ទាត់នេះយើងឃើញអាបន្ទាត់ខាងក្រោមនេះយើងអាចសេរីកញ្ចក់របស់ម៉ោងយើងឲ្យវារៀងដិតខ្លាំងឬក៏ដិតស្រាលអញ្ចឹងណាហើយទី2តាក់ទងទៅនឹង app Measure បើយើងចុចមកកន្លែង level នេះឃើញថា animation វារបៀបជាកញ្ចក់ដែរនឹងឃើញថា animation វារៀងលយហើយទី3ណាតាក់ទងទៅនឹង AirDrop AirDrop ឥឡូវយើងពេល send ឯកសារទៅណាម្នាក់វាត្រូវការទាមទារ password ហើយយើងអាចផ្ញើបានរយៈពេល30ថ្ងៃមិនមែនមួយថ្ងៃដូចមុនហើយបន្តមកទៀតតាក់ទងទៅនឹង Apple Music Apple Music បើសិនជាយើងបាន Subscribe យើងអាចស្ដាប់ជាមួយនឹង lyric ដោយមិនបាច់បើកអ៊ីនធឺណិតដែរឥឡូវធម្មតាហើយបន្តមកទៀតតាក់ទងទៅនឹង reminder app reminder ឥឡូវវាចេញ full screen បែបនេះ។